ពោតទំចិញទូរស័ព្ទថ្មីដែលជាPay Flip Phone ហើយ Oppo បានផលិតវាឡើងដោយសម្រិតសម្រាំងមែនទែនដែលគេផ្ដោតទៅលើការប្រើប្រាស់យឺតចាំងាយដូចជាការឌីហ្សាញកាមេរ៉ាហើយនិងអេក្រង់ច្បាស់ចឹងទូរស័ព្ទនេះមានឈ្មោះថា Oppo Find N 2 Flip ដែលមាន កាមេរ៉ា 50 megapixel ហើយខ្ញុំបានតេស្តមើលឃើញថាកាមេរ៉ាវាគឺថតបានច្បាស់គឺវាចាប់ detail បានច្រើនទោះបីជាយើងស៊ូមចូលមើលក៏មានបែបPixel ហើយសម្រាប់កាមេរ៉ា selfie វិញខ្ញុំបានថតមើលឃើញថាវាថតបានច្បាស់តែមុខខ្ញុំរៀងស្មូតអានេះដោយសារតែវាប្រើ AI ដើម្បីចាប់មុខមនុស្សយើងហើយធ្វើឲ្យមុខយើងស្មូតហើយ feature ហ្នឹងយើងចង់ចុចបិទនៅក្នុង setting ក៏បានដែរតែបើសិនជាយើងចង់ឲ្យមុខយើងស្មូតចេញពីកាមេរ៉ាសេនហ្មងទុកវាក៏បានដែរចំណែក Amazon វិញខ្ញុំបានលេងហ្គេមPUBG ដាក់ដល់ ហើយចំណុចពិសេសរបស់ទូរស័ព្ទហ្នឹងគឺអេក្រង់វាយើងអាចបិទបើកបានចុងមូលហេតុអីដែលយើងត្រូវមកទិញទូរស័ព្ទ Flip Phone ហ្នឹងយកមកប្រើទីមួយទូរស័ព្ទហ្នឹងគឺស្រួលយកតាមខ្លួនមែនទែនដែលសារពេលបត់អេក្រង់ទៅគឺវាទូចហើយស្រាលទៀតចឹងសម្រាប់មនុស្សស្រីដែលគាត់ប្រើកាបូបទូចៗឬក៏អត់ចង់យករបស់ធំឲ្យតាមខ្លួនទូរស័ព្ទនេះគឺត្រូវមែនទែនហើយចំណុចពិសេសមួយទៀតគឺអេក្រង់ខាងមុខវាយើងអាចយកកាមេរ៉ាខាងក
chân sử dụng máu không thể lại bởi ở chiếc nhóm cơ thể tù sáng là thay tế phủ ấy camera vì có chất bác mà sân có khăn xâm khán vì lôi hay play tiệt chân mà sân chỉ dương miên mũi dương lồi.